ប្រមានទាំងពីរត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់ជាមួយអនស៊ីឆាណែលជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា